បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់ដែលនិយមតាមដាន Channel Server ទាំងអស់គ្នាថ្ងៃនេះ Channel Server នាំមកជូនអត្ថបទថ្មីមួយទៀតបាទរឿង6យ៉ាងគួរដឹងឲ្យហើយតនខ្លួននៅក្មេងទៅមិនហួសពេលបាទចង់ដឹងថាអត្ថបទមួយនេះមានខ្លឹមសារយ៉ាងណាយើងទៅទស្សនាទាំងអស់គ្នាបាទជីវិតអ្នកអាចផ្លាស់ប្ដូរពីល្អទៅអាក្រក់ពីអាក្រក់ទៅល្អជាមិនផុតទេវាជារឿងធម្មតាអ្នកអាចបាត់បង់ការងារបាត់បង់ផ្ទះឬអ្នករាប់អានប៉ុន្តែមិនត្រូវបាត់បង់តម្លៃសម្រាប់ខ្លួនឯងឡើយមានរឿងជាច្រើនដែលអ្នកគ្រប់គ្នាគួរយល់ដឹងឲ្យហើយតនខ្លួននៅក្មេងមានពេលវេលាច្រើនដើម្បីកុំឲ្យហួសពេលនៅពេលអាយុកាន់តែច្រើនបាទចង់ដឹងថាយ៉ាងណាយើងទៅមើលទាំងអស់គ្នាបាទទី1លុយមិនអាចដោះស្រាយបញ្ហាបានគ្រប់យ៉ាងនោះទេលុយគឺជាឧបករណ៍ដោះដូរមួយដែលអាចឲ្យអ្នកទិញអ្វីដែលអ្នកត្រូវបានគ្រប់ពេលបាទប៉ុន្តែមិនមែនបានន័យថាវាអាចដោះស្រាយបានគ្រប់យ៉ាងនោះទេអ្នកមិនអាចប្រើលុយទិញទំនាក់ទំនងដែលប្រេះស្រាំទៅហើយបាននោះទេលុយក៏មិនអាចបានទៅជួយព្យាបាលរបួសក្នុងចិត្តបានដែរមិនអាចទិញពេលវេលាសុភមង្គលនិងការស្រឡាញ់ពីបាទសន្តោសការស្រឡាញ់ពិតប្រាកដបានឡើយដូច្នេះកុំពឹងផ្អែកតែលើវាមួយមុខពេកហើយកុំឲ្យលុយនោះក្លាយជាអាវុធដើម្បីសម្លាប់អ្នកមិនឲ្យមើលអ្វីផ្សេងបានឲ្យសោះបាទទី2គឺចំណេះដឹងគ្មានដែនកំណត់ឡើយហើយវាមានន័យលើសញ្ញាបត្រដែលអ្នកមានទៅទៀតមនុស្សភាគច្រើនគិតថាការកាន់សញ្ញាបត្រតែមួយសញ្ញាដែលអាចបញ្ជាក់ពីការរៀននៅសាលាដ៏ល្បីនៅលើពិភពលោកគឺជាអ្វីដែលអ្នកណាក៏ចង់បានអ្នកណាក៏សរសើរវាគឺជាចុងបញ្ចប់នៃពាក្យថារៀនប៉ុន្តែការពិតចំណេះដឹងមិនមានដែនកំណត់ច្បាស់លាស់ឡើយការរៀននៅសាលាអាចបញ្ចប់បានតែការរៀននៅក្នុងជីវិតគឺនៅតែបន្តរហូតដរាបណាអ្នកនៅមានជីវិតទី3រូបភាពអ្នកនៅក្នុងផ្នែកអ្នកដតីបែបណាមិនចាំបាច់ត្រូវខ្វល់នោះទេជាង20ឆ្នាំមកហើយដែលអ្នកអាចរស់បានអាចកត់គូពីដំណើរជីវិតបានដូច្នេះអ្នកមិនត្រូវចាំបាច់ដេកព្រួយថាអ្នកណាមកកត់អ្នកក្នុងរូបភាពបែបណាឬគេឲ្យកំណត់គោលដៅជីវិតអ្នកនោះទេបាទទី4គឺសុខភាពជាទ្រព្យសម្បត្តិដែលមិនអាចកាត់ថ្លៃបានការមានលុយគឺជាក្តីសុខមួយដែលគ្រប់គ្នាចង់បានប៉ុន្តែសុខភាពទៅវិញទេដែលគ្រប់គ្នាត្រូវការពិតប្រាកដការណាមានសុខភាពអ្នកអាចមានកម្លាំងធ្វើអ្វីគ្រប់យ៉ាងរួមទាំងការរកលុយព្រោះជំងឺអាចបានត្រឹមតែប្រើលុយព្យាបាលឲ្យធូរស្បើយតែមិនអាចជាសះស្បើយបានឡើយបាទទី5អ្នកមិនអាចផ្ដល់បាទគឺសន្តោសបាទអ្នកមិនអាចផ្គាប់ចិត្តមនុស្សគ្រប់គ្នាបានឡើយតារាកំប្លែងអាមេរិក Bill Cosby ធ្លាប់សរសេរថាខ្ញុំមិនដឹងថាពីវិធីធ្វើយ៉ាងណាឲ្យជោគជ័យនោះទេតែខ្ញុំដឹងថាបរាជ័យដ៏ធំមួយរបស់មនុស្សគឺការព្យាយាមផ្គាប់ចិត្តអ្នកដទៃមែនហើយជីវិតយើងម្នាក់មិនចាំបាច់តតែឲ្យគេមកចូលចិត្តឬស្រឡាញ់យើងគ្រប់គ្នានោះទេមនុស្សមានការគិតរៀងខ្លួនដូច្នេះគ្រាន់តែច្បាស់ថាខ្លួនយើងចង់ធ្វើអ្វីចង់ដើរផ្លូវណាហើយវាមិនប៉ះពាល់ដល់ផលប្រយោជន៍អ្នកដទៃទៅបានហើយចង់អ្នកណាចូលចិត្តឬមិនចូលចិត្តក៏ជារឿងរបស់គេទៅបាទទី6ចំណុចចុងក្រោយអ្នកផ្សេងមិនអាចមានអ្វីដែលយើងមានឡើយបាទអ្នកណាក៏មានចំណុចពិសេសរៀងខ្លួនគេមានរបស់ដែលយើងគ្មានឯយើងវិញមានរបស់ដែលគេមិនអាចមានដូចគ្នាដូច្នេះកុំចាំបាច់យកខ្លួនទៅប្រៀបធៀបហើយយកទុកនឹងរឿងគេធ្វើអីសំខាន់ធ្វើឲ្យខ្លួនយើងពេញចិត្តនៅអ្វីដែលយើងកំពុងតែមាននៅពេលនេះសិនទៅបានហើយបាទចំពោះអត្ថបទនេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្នេះបាទសូមជួយ Subscribe ផងដើម្បីទទួលបានវីដេអូថ្មីៗបន្តពី Channel Server ទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា